្មែរនឹងទេសប្រវត្តិព្រះមហាសាវកបន្តណាញាតិញោមឥឡូវមកដល់ទីនេះគឺព្រះអង្គទី36 80ព្រះអង្គអង្គទី36ហើយញាតិញោមព្រះអង្គទី36ព្រះនាមថាសាគតៈញាតិមែនសាគតៈសសាអាកនតបើយើងអានខ្មែរសាកតបើសាកតតែបាលីគេមិនមែនអានអញ្ចឹងទេគេអានសាគតៈកនោះគឺអានគៈហើយតគឺតៈហើយគឺអត់មានតតដូចខ្មែរយើងទេកខកខងបាលីកខគខងចឆចឆញបាលីចឆចឆញឃើញទេញោមដូរសំនៀងមកអញ្ចឹងអញ្ចឹងដល់ពេលចូលតន្ទិញភាសាបាលីទៅកខកខងចឆចឆញដាក់ថាតធណៈអីអញ្ចឹងទៅវាដូចតែភាសាខ្មែរកខកខងចឆចឆញទៅហើយបើចេះសំនៀងនៃភាសាបាលីយល់វេយ្យាករណ៍បាលីខ្មែរស្រួលយល់ដឹងអសរសាស្ត្រខ្មែរច្រើនទៀតហើយបើថាមិនសូវដឹងទេបលំបកៅបលំបកៅអង្គភាសាខ្មែរឯងនឹងចោលទៅទេហ៎ញាតិញោមហ៎តើអញ្ចឹងពនាមរបស់មហាសាវកនឹងពនាមថាសាកតៈលោកបានទៅសំដែងរិទ្ធឈ្នះនៅនាគមួយឈ្មោះថាអំពៈតន្ត្រកនាគញាតិញោមអំពៈតន្ត្រកនាគនាគនឹងកាចណាស់ព្រះនាគនឹងកាចណាស់ហើយមនុស្សម្នាណាចូលទៅមិនបានទេសម្លាប់ផងធ្វើបាបផងនៅក្នុងត្រង់កំពង់ទឹកមួយឈ្មោះតាអំពៈកាលនោះកំពង់ទឹកហ្នឹងសម្រាប់ចម្លងគេហៅថាកំពង់ចម្លងដូចយើងស្រុកខ្មែរយើងកំពង់ចម្លងណាចម្លងអ្នកលឿងកំពង់ចម្លងឯណាឯណាឯណាអញ្ចឹងទៅអញ្ចឹងគេមានកំពង់ចម្លងឈ្មោះអំពៈតើតែមានគំនុំអាឃាតពីមុនមកមនុស្សស្លាប់ទៅដោយសារការវាយដំជ្រំធាក់គ្នាក៏ចងអាឃាតគ្នាអ្នកស្លាប់នឹងចងអាឃាតស្លាប់ទៅទៅកើតជានាគឈ្មោះថាតតកនាគដល់អានភ្ជាប់ជាមួយកំពង់ឈ្មោះអំពៈទៅជាអំពៈតតកនាគអញ្ចឹងទៅមនុស្សទាំងឡាយទៅឆ្លងនៅកំពង់ទឹកនឹងស្លាប់ច្រើនគ្នាមានភ័យខ្លាចច្រើនគ្នាតើតែព្រះដ៏មានពភៈជាអង្គម្ចាស់ព្រះអង្គបាននិមន្តចេញចាកអំពីក្រុងសាវត្ថីញាតិញោមស្គាល់ព្រះទេញាតិញោមបាទព្រះពុទ្ធយើងហ្នឹងហ្នឹងហើយយើងកើតអត់ទាន់ទេប៉ិនយើងស្ដាប់រឿងយើងសម័យកាលព្រះអង្គចេញចាកអំពីក្រុងសាវត្ថីជាមួយនឹងបរិស័ទជាមួយនឹងភិក្ខុសង្ឃមានព្រះសាកតៈទេជាដើមទៅដល់ស្រុកមួយឈ្មោះថាស្រុកផត្តវេតិកាមែនឈ្មោះស្រុកឧដុងទេស្រុកគេឈ្មោះស្រុកផត្តវតិកាស្រុកមនុស្សទាំងឡាយពេលដែលព្រះអង្គនិមន្តទៅដល់មនុស្សទាំងឡាយប្រាប់ព្រះអង្គឯងកុំនិមន្តទៅកំពង់ទឹកឈ្មោះអំពៈព្រះអង្គកាលណានិមន្តទៅមានសัตว์សាហាវណាស់ព្រះអង្គមាននាគមានពឹសបាញ់ពឹសសាហាវណាស់សូមព្រះអង្គកុំនិមន្តទៅអីមួយទៀតទៅដល់មុខទៀតគេប្រាប់ទៀតព្រះអង្គសូមព្រះអង្គកុំនិមន្តទៅកំពង់ទឹកឈ្មោះអំពៈអីប្រាប់3ដងប្រាប់ព្រះដ៏មានពភៈជាអង្គម្ចាស់ប៉ុន្តែការប្រាប់ទាំងអស់នោះធ្វើឲ្យសាកតៈសាកតៈនឹងដឹងនិមន្តទៅកាន់កន្លែងហ្នឹងកន្លែងសង់អាស្រមនៃស្ដេចនាគហ្នឹងមនុស្សទាំងឡាយគេសង់អាស្រមឲ្យបន់ស្រន់សុំកុំឲ្យយកមនុស្សម្នាដតេដតេទៀតសុំកុំឲ្យសម្លាប់មនុស្សដតេដតេទៀត
តដល់អាស្រមនឹងស្ដេចនាគនឹងមិនដឹងថាលោកមិនដឹងថាណាទេញាតិញោមបាញ់នៅពឹសញាតិញោមបើពពាបាញ់នៅពឹសពឹសនឹងបាញ់ចេញមកសត្វតែភ្លើងញាតិញោមតែព្រះសាកតៈលោកជាអេតតតៈកំពូលលើភិក្ខុទាំងឡាយផ្នែកខាងមានដៃចូលធៀបបាញ់ភ្លើងមកព្រះសាកតៈបាញ់ភ្លើងចេញទៅវិញភ្លើងនឹងភ្លើងអត់មានអ្នកឈ្នះទេញាតិញោមតើបាញ់ផ្សែងមកព្រះសាកតៈបាញ់ផ្សែងទៅវិញធ្វើយុទ្ធសិលយ៉ាងណាយ៉ាងណាព្រះសាកតៈលោកបានសម្ដែងសមាបត្តិថ្នាក់លោកីដូចសម្បូរដីរិទ្ធថ្នាក់លោកីដែរញាតិញោមអាចបង្ក្រាបនៅស្ដេចនេះនឹងបានទីបំផុតស្ដេចនេះអោនចុះចាញ់ព្រះអង្គសាកតៈហើយសុំព្រះអង្គធ្វើជាសរណៈសំដល់នៅពុទ្ធពធព្រះសង្ឃជាសរណៈតែញោមដល់នៅញោមដល់ព្រះពុទ្ធពធព្រះសង្ឃជាសរណៈនឹងអីបែបຕົកចិត្តតែលោកយាយអូសង្ស័យមិនដឹងទេមិនដឹងចិត្តធ្លាប់សូត្រពុទ្ធយ៉ាងសរណង្កច្ចហាមិធ្លាប់សូត្រអត់ហើយធ្លាប់ថាតាមលោកអត់ទុតិយំពេពុទ្ធិយំសរណង្កច្ចហាមិធ្លាប់សូត្រអត់មិនធ្លាប់អត់ដល់លើចាទៅដល់សួរទៅអូអូលោកយាយហើយលោកយាយអញ្ចឹងបាទអាត្មាចង់ចាស់ហ្នឹងណែញោមតែចាស់ទៅពិបាកឬភ្លេចមុខភ្លេចក្រោយហ្នឹងឯងនេះញោមនេះឈ្មោះអំពៈតតិកនេះហ្នឹងដល់នៅព្រះពុទ្ធពធព្រះសង្ឃជាសរណៈទៅឈ្នះនេះអ្នកមនុស្សទាំងឡាយនៅក្នុងស្រុកផតវតិកាហ្នឹងប៉ាវឈូឆោតាំងពីដើមឡើយមកមិនដែលណាប្រក្រាបនេះហ្នឹងបានតែព្រះសាកតៈបង្ក្រាបបានញាតិញោមមើលផលមនុស្សរហូតតល់តែព្រះអង្គយាងពីនឹងទៅកាន់ក្រុងកៅសម្ពីតំណឹងដឹងដល់ក្រុងកៅសម្ពីថាសាវៈរបស់ព្រះសមណគោដំពនាមសាកតៈបង្ក្រាបនេះអំនេះដែលកំណាចនឹងបានអញ្ចឹងគេធ្វើពិធីបូជាឲ្យតែលោកម្ចាស់និមន្តមកធ្វើពិធីបូជាតែពេលលោកនិមន្តបណ្ឌបាទគេរៀបចំតាមផ្ទះហើយញាតិញោមគេរៀបចំតាមផ្ទះមកផ្ទះគេដាក់ស្រាមកផ្ទះគេដាក់ស្រាស្រានោះឈ្មោះស្រាអញ្ចេះកាបោតិកាស្រាស្រានោះអញ្ចឹងណាកាបោតិកាប្រែមកតែស្រាដែលមានពណ៌ក្រហមដូចជើងព្រាបញាតិញោមធ្លាប់ឃើញជើងព្រាបអត់ធ្លាប់ឃើញទេហ្នឹងហើយស្រានោះមានទឹកថ្លាប៉ុន្តែពណ៌សម្បល់ក្រហមដូចជាជើងព្រាបថាតកាបោតិកាកាលនោះព្រះអង្គអត់ទាន់បញ្ញត្តិហាមវិខុសង្ឃមកឲ្យឆាន់ស្រាទេតើអញ្ចឹងអ្នកស្រុកកៅសម្ពីឆ្លាញ់ព្រះសាកតៈពេញមិនដឹងបានអីបូជាពេលលោកនិមន្តបណ្ឌបាតាមផ្ទះឲ្យស្រាឆាន់អ្នកញាតិញោមហ៎ញោមស្រួលណាស់កាលដឹងណោះទៅដល់ផ្ទះប្រសក់ទៅបណ្ឌបាតឲ្យស្រាដាក់មកផ្ទិលមកដាក់ទៅលោកម្ចាស់ឆានអត់អស់ឆានអស់លោកម្ចាស់ឆានអស់ប្រឹងឆានអស់ឆានខ្ទេចទៅណែញាតិញោមចេញពីផ្ទះហ្នឹងមកផ្ទះមួយទៀតប្រឹងឆានលោកម្ចាស់ឆានខ្ទេចទៀតទៅតើឆានញាតិញោមចាំបើយើងគិតមើលឥឡូវយើងមិនបាច់ចាំគិតអីគិតរឿងស្រាស្រុកខ្មែរយើងស្រាអីស្រាសចុះណែញាតិញោមបើលេងម្ដងមកតិលម្ដងមកតិលអញ្ចឹងទ្រាំបានដែរណែញាតិញោមត្រាំបានទេមើលតើ
បានមកផ្ទះពីផ្ទះណោះដាក់ដាក់គ្រប់ប្រផ្ទះញាតិញោមមើលគេស្រឡាញ់លោកដឹងបានឯបូជាលោកញាតិញោមអស្ចារ្យណាស់លោកម្ចាស់ប្រសើរណាស់លោកម្ចាស់មែនឯណាតអស់ផ្ទះប្រសក់ឲ្យញាតិញោមចាប់ផ្ដើមបណ្ដោយវងវែងធៀតញាតិញោមណាតលែងដឹងឲ្យខ្លួនឯងបបចិត្តបណ្ដោយដើរដើរទៅសើដាក់គេតឯងទៅបានក៏មិនដឹងនៅឯណានឹងបោះចោលត្រង់ណាបាទញាតិញោមតើគិតទៅយ៉ាប់ណាញោមណោះដើមបញ្ញត្តិហ្នឹងញាតិញោមស្រាប់តែមកដល់ទ្វារក្រុងនិមន្តមកដល់ទ្វារក្រុងទេតាស់ទេតាស់វងវែងអ្នកផឹកស្រាសវឹងអត់ស្គាល់លេចកើតទេមែនទេញាតិញោមវងវែងធៀតតតើអញ្ចឹងបានអ្នកខ្លះមិនទាន់ផឹកដូចស្លូតទេទៅផឹកដូចកាយតែហ្មងខុសធៀតទេមែនទេញាតិញោមធ្លាប់ឃើញអ្នកផឹកកាយទេអីតាផឹកកាយនឹងចានក៏បោកចោលដែរណាញោមតើតាឡដល់ទ្វារក្រុងលែងតមុខតក្រោយបណ្ឌបាទថ្ងៃហ្នឹងដោះបាទក៏មិនដឹងនៅឯណាស្អីមិនដឹងនៅណាសឹងទៅងាជើងងាដៃនៅមុខគេមុខឯងហ្នឹងដែរព្រះដ៏មានពភៈជាអង្គម្ចាស់ត្រង់នឹងភិក្ខុសង្ឃនិមន្តមកដល់ហើយព្រះអង្គទ្រង់ត្រាស់ជាមួយភិក្ខុទាំងឡាយថាមនាលភិក្ខុទាំងឡាយចូលគ្រាសាកតៈនេះទៅកាន់ទីអារាមញ៉ាំងគ្រាទៅកាន់ទីអារាមទៅទៅដល់ទីអារាមព្រះដ៏មានពភៈព្រះអង្គគង់នៅពីខាងមុខអញ្ចឹងដាក់សាកតៈឲ្យសឹងតែកាលដែលលោកមិនទាន់សវឹងសុរាព្រះដ៏មានពភៈនៅទីណាកន្លែងណាសឹងយកបស័យស័កទៅទិសនោះព្រះអង្គនៅទិសខាងកើតសឹងយកបស័យស័កទៅទិសខាងកើតញាតិញោមស្គាល់បស័យស័កនៅស្គាល់នៅក្បាលលុយតើបើព្រះអង្គនៅខាងលិចដាក់បស័យស័កទៅលិចតែតើស្វឹងស្រាភិក្ខុទាំងឡាយខំប្រវល់មកដាក់បស័យស័កឲ្យចំព្រះដ៏មានពភៈមានឯណាត្រឡប់វិញយកជើងដាក់ទៅលើព្រះវិញញាតិញោមមើលដាក់ជើងចុះលើកជើងលើកដៃតាល់តែព្រះដំណេនភិកព្រះអង្គសួរភិក្ខុទាំងឡាយមនាលភិក្ខុទាំងឡាយអ្នកទាំងឡាយស្គាល់សាកតៈនេះទេបើពិតព្រះអង្គខ្ញុំព្រះអង្គស្គាល់សាកតៈពីដើមគោរពនិងបដិបត្តិតថាគតទេបើពិតព្រះអង្គហើយសាកតៈគោរពណាស់បដិបត្តិណាស់ចំពោះព្រះសម្មាសម្ពុទ្ធចំពោះព្រះអង្គមនាលភិក្ខុទាំងឡាយសាកតៈធ្លាប់ធ្វើសម្ដែងនៅរិទ្ធបង្ក្រាបនៅស្ដេចនាគអំពតតិកៈបានទេថាបានព្រះអង្គចុះបើសភាពអញ្ចឹងតើសាកតៈអាចបង្ក្រាបនាគបានទេបើសភាពយ៉ាងនេះបង្ក្រាបលែងបានហើយព្រះអង្គទៅបានព្រះដ៏មានពភៈព្រះអង្គបញ្ជាក់ថានឹងគ្រឿងស្រវឹងគ្រឿងស្រវឹងកាលណាមានទៅលើបុគ្គលណាហើយសតិក៏មិនតាំងមាំទៅលើបុគ្គលនោះដែរសេចក្តីដែលព្យាយាមចំពោះការធ្វើសេចក្តីល្អយ៉ាងណាក៏ដោយគ្រឿងស្រវឹងចូលហើយគឺមិនអាចប្រព្រឹត្តនូវកុសលធម៌បានទេអញ្ចឹងបានព្រះអង្គសម្ដែងក្នុងវិន័យបិដកមហាវគ្គត្រង់សុរាបានវគ្គនឹងសិក្ខាបទទី1នឹងសុរាបានវគ្គគឺព្រះអង្គហាមតែចាប់ពីពេលនេះតទៅបើភិក្ខុសង្ឃអង្គណាឆាន់សុរាភិក្ខុសង្ឃអង្គនោះត្រូវបានបាចិត្តយៈចាប់ពីនឹងមកព្រះអង្គហាមទៅញាតិញោមចុះសួរតើតើសាកតៈខុសទេញាតិញោម
ខ្ញុំតើសាកតៈខុសទេខុសមិនខុសរឿងអីថាខុសលោកអត់ខុសទេព្រោះព្រះអង្គមានតណ្ហាមែនណាមែនទេញាតិខ្ញុំហើយប្រសក់អីតើអ្នកប្រកេនលោកតែព្រះអង្គមានតណ្ហាតណ្ហាភិក្ខុទាំងឡាយបើប្រសក់ប្រកេនអាហ្នឹងកុំយកព្រះអង្គមានតណ្ហាមែនណាតែចាប់ពីថ្ងៃដែលព្រះអង្គទ្រង់ប្រកាសថាបញ្ញត្តិបើភិក្ខុសង្ឃអង្គណាឆាន់នៅសុរាទទួលនៅសារាមឆាន់ត្រូវបាត់បាជាយៈចាប់ពីថ្ងៃហ្នឹងមកគឺភិក្ខុសង្ឃអង្គណាឆាន់គឺត្រូវបាត់រហូតអញ្ចឹងបានត្រូវអញ្ចឹងមុនដើមបញ្ញត្តិហ្នឹងអត់ត្រូវទេណាញាតិញោមណាសាកតៈហ្នឹងអត់ត្រូវទេយើងគួរគិតផងដែរសុរានេះមានអាយុវែងណាស់ញាតិញោមតាំងពីសម័យព្រះហើយតាំងពីមុនព្រះគង់នៅទៀតមានសុរាហ្នឹងមករហូតអញ្ចឹងអាយុវែងមកដល់រាល់ថ្ងៃហ្នឹងតើសុរាហ្នឹងអាយុវែងមែនទេណាញាតិញោមមើលគិតមើលសុរាស្រុកគេកាបោតិកាសូរ៉ាមានពណ៌ក្រហមដូចជើងព្រាបហើយកាលណាផឹកទៅវាស្វឹងសំណំដែរតាបើលោកឡើងលែងស្គាល់បាទទៅហើយណាចុះយើងគិតមកស្រុកខ្មែរយើងស្រុកខ្មែរយើងបើយើងគិតពីគ្រឿងស្វឹងវិញញាតិខ្ញុំបច្ចុប្បន្ននេះជួបជុំមិត្តភ័ក្តិបើមិនផឹកអត់សប្បាយទេតាមដែលអាត្មាដឹងណាញាតិខ្ញុំបើមិត្តភ័ក្តិប្រុសស្ទៀវជួបជុំគ្នាក្រៅពីផឹកគ្មានសុបាយទេមានតែផឹកទេសុបាយយូរទៅចង់សម្ព័ន្ធមេត្រីភាពមិត្តនឹងមិត្តទាល់តែផឹកបានសុបាយដើរលេងសៅអាទិត្យទៅទីរមណីយដ្ឋានទៅដល់កន្លែងនោះមានម្នាក់លីមកកេះទៅតាមក្រោយកន្ទេលមួយសំភារៈអីចឹងទៅខ្លែមអីចឹងទៅអញ្ចឹងបើដើរទៅលេងទីរួមមលីយដ្ឋានតលផឹកបានសบายទៀតញាតិញោមមើលញោមតើតលតែជួបជុំមិត្តភ័ក្ដិតលតែផឹកបានមានមិត្តភ័ក្ដិច្រើនយើងគិតមើលញាតិញោមឥឡូវនេះយុវវ័យយើងប្រុសអាមិននិយាយស្រីទេថ្នាក់អត់តន់ចប់ថ្នាក់ទី12ទេចេះ8 19ចេះផឹកហើយបើមិនជឿញោមជីម៉ូតូជីឡានអីតាមផ្លូវជាតិអីទៅមើលកន្លែងគេដាក់កន្លែងផឹកហ្នឹងមើលទៅឃើញហ៎តើឃើញហ៎ឃើញតើមនុស្សចាស់មនុស្សក្មេងអង្គុយផឹកដឹងហ៎ជាពិសេសពេលហ្នឹងសៅថ្ងៃអាទិត្យចឹងញាតិញោមហ៎តែសៅអាទិត្យចឹងគឺសម្បូរណាស់ញាតិញោមហើយសួរតើតើរឿងសូរាហ្នឹងព្រះអង្គហាមអត់ទេញាតិញោមហាមអត់បងឃើញតើបើសិនជាសែបគប់ទៅសតិអត់តាំងមមទេចង់ប្រព្រឹត្តកុសលធម៌អីត្រូវវិនិច្ឆ័យយ៉ាងណាមិញក្នុងពេលបច្ចុប្បន្នរបស់យើងចឹងដែរសែបនៅគ្រឿងស្រវឹងទៅបើកបោទៅក៏អត់សតិអត់មមដែរពេលខ្លះគ្រោះថ្នាក់ចរាចរណ៍ដួលបាក់ដៃបាក់ជើងស្លាប់ដល់ជីវិតដោយសារគ្រឿងស្រវឹងក៏មានគ្រួសារបង្កើតអំពើហិង្សាក្នុងគ្រួសារប្តីស្រវឹងទៅជេរប្រពន្ធទៅជេរកូនទៅវាយផ្ទះតប់បោកចានបោកឆ្នាំងដុតផ្ទះដុតអីចោលដោយសារគ្រឿងស្រវឹងនឹងចូលដែរមែនទេញាតិញោមបើទេតេតិនរឿងស្រវឹងទៅទេរឿងស្រវឹងអស់ទៅណាញោមណាបាទព្រោះបច្ចុប្បន្ននឹងអញ្ចឹងមែនយើងកាលពីមុនយើងថាការវាអាចមានគ្រឿងស្រវឹងហើយទទួលភ្ញៀវមានវិយា
មានកំប៉ុងអីចឹងទៅស្រាកំប៉ុងអីទទួលឥឡូវមិនបាច់ការទេតាបុណ្យហ្នឹងក៏តែមានដែរតើបើភ្ញៀវមកមិនសូវពិសេសមិនសូវមានអាកំប៉ុងហ្នឹងទេតែបើភ្ញៀវពិសេសសិនតែដាក់កំប៉ុងឲ្យទៀតញាតិញោមឯងបុណ្យណាញាតិញោមបុណ្យបច្ច័យ4បុណ្យកតញ្ញូបុណ្យពតិកេណានុពទានបុណ្យវេបុណ្យដាបុណ្យអភិស័យបុណ្យអីហ្នឹងបើសិនជាភ្ញៀវធម្មតាដោយលោកយាយមានណាដាក់កំប៉ុងឲ្យហូបមែនទេលោកយាយមកពីយាយមិនសូវត្រូវធៀបតាអ្នកសំសិលមិនសូវត្រូវធៀបហើយគេដឹងទៀតអ្នកណាសំសិលមកគេអត់ដាក់ឲ្យទេតែបើយើងមើលទៅថាអ្នកណារៀងក្រាន់បាមិត្តភក្តិធ្វើការជាមួយគ្នាគេមានអាកំប៉ុងសម្រាប់ដាក់មកតុកគ្នាគេទៅពីតុកគ្នាគេទៅហើយតាលពេលប្រកាសក្នុងខ្លោងទ្វារបុណ្យក្នុងសបុតបុណ្យតាខ្ញុំធ្វើបុណ្យបច្ច័យ4ខ្ញុំធ្វើបុណ្យចម្រើនបជនខ្ញុំធ្វើបុណ្យតេកេណានុពទានចាស់បើសិនខ្ញុំធ្វើបុណ្យហេតុអីខ្ញុំនៅមានអាហ្នឹងមែនទេញាតិញោមមែនមែនសុំទោសហើយកុំអន់ចិត្តអីសម័យនេះណាញោមមនុស្សចាស់ទៅមិនសូវជាប៉ិនប្រសពប្រមាណទេសម័យនេះនោះញាតិញោមមិនសូវជាប្រសពឲ្យរឿងហូបស្រាប្រមាណទេតាមស្មារតីតែបើក្មេងដូចប៉កែទៅមកហ្នឹងញាតិញោមរឿងស្រាអីក៏តែដឹងអាមកពីប្រទេសណាមកពីណាមកពីណាស្អីអាស្អីអាស្អីអាស្អីដឹងទៅអស់ឥឡូវមិនមែនតែប្រុសទេស្រីក៏តែផឹកដែរតើមិនមែនតែប្រុសផឹកទេស្រីក៏តែផឹកដែរមិនទាន់នឹងធំស្រួលបួលផងចេះផឹកស្រាមិនទាន់នឹងចេះរលុយបាន100ផងចេះអង្គុយពេតផ្នែនផឹកស្រាណាញោមណោះតើអាហ្នឹងឯងដែលបញ្ហាមួយដែលយើងអត់បានគិតមើលត្រង់ចំណុចហ្នឹងមិនមែនជាសេចក្តីល្អទេគេមិនហាមឃាត់ទេញាតិញោមបងប្អូនបងប្អូនក្មេងក្មេងប៉ុន្តែគេផឹកគេមានបែបបត់របស់គេថ្ងៃណាដែលគេគួរនឹងពិសាបានគេពិសាចោះមួយឆ្ងាញ់មួយសបាយមួយផ្លែតអីចឹងចោះមិនមែនតថ្នាក់ខួនអាវេអវកបើកម៉ូតូមិនស្គាល់ងាប់ចេះទេតើអាហ្នឹងហើយដែលសង្គមពេលបច្ចុប្បន្នហ្នឹងគ្រោះថ្នាក់ដោយសាររឿងហ្នឹងស្រវឹងក្រុមស្រវឹងទៅរាំទៅរាំមានធុងបាសមានធុងបោយគេចាក់រាំទៅថាដើម្បីសុបាយទៅដល់ទៅរស់ទៅរឿងគេហ្នឹងតែទៅរស់រឿងគេអីហ្នឹងបងធុំអីហ្នឹងជើងកេងជើងកាងទៅលពេលយូរទៅវាអត់សុបាយអាក្នុងពិធីបន់របស់គេទៅជារឿងវាយគ្នាទៅជារឿងកាត់ចាក់គ្នាដោយសាររឿងគ្រឿងស្រវឹងហ្នឹងផងដែរប្រពន្ធរងគ្រោះវេទនាដោយសារតែប្តីចេះផឹកផងដែរតើជេរប្រមាថភរិយាវាយដំអំពើហង្សាក្នុងគ្រួសារដោយសារតែគ្រឿងស្រវឹងនឹងផងដែរហើយមនុស្សស្លាប់ក៏ដោយសារគ្រឿងស្រវឹងនឹងផងដែរមែនទេញាតិញោមកើតទីទឹកងាប់ក៏ដោយសារស្រាដែរណាញោមតើអញ្ចឹងសូមបញ្ជាក់បងហាមភិក្ខុសាកតៈនិងភិក្ខុទាំងឡាយចាប់តាំងពីពេលនឹងមកហើយសាកតៈពេលដែលព្រះអង្គសម្ដែងធម៌នឹងឲ្យស្ដាប់ចូលមានស្មារតីឡើងកាលណាសែកគ្រឿងស្រវឹងបាត់បង់អស់ស្មារតីវិនិច្ឆ័យអស់កុសលធម៌កុសលធម៌ដតេដតេមិនអាចទ្រាំទ្រជាមួយបានទេអញ្ចឹងភិក្ខុទាំងឡាយចូលកុំសែកគប់នៅគ្រឿងស្រវឹងអីសាកតៈដឹងខ្លួនស្វាងចេះញាតិញោមញោមស្វាងស្រាចេះសាកតៈត
តលពេលស្វាងហើយក្រោកឡើងក្រេះឡើងមកថ្វាយបង្គំសុំអភ័យទោសសុំឲ្យព្រះអង្គប្រទានទោសព្រះអង្គទ្រង់ត្រាស់ថាមនេសាកតៈអ្នកគ្មានទោសទេណែញាតិញោមណែសាកតៈអ្នកអត់មានទោសទេតាមពិតអ្នកមិនទាន់បានតថាគតបញ្ញត្តិសិក្ខាបទឯណាចាប់តាំងពីនេះទៅទៅបានភិក្ខុសង្ឃអង្គណាប្រព្រឹត្តរំលងសិក្ខាបទសុរាគឺនឹងត្រូវអាបត្តិបាចិត្តិយៈចាស់ញោមសាល5មានអត់តាញោមសាល5មានសិក្ខាបទសុរាទេសាល8មានទេសាល10មានទេអញ្ចឹងបានន័យថាគ្រប់សាលគឺមានសុរាទាំងអស់ញាតិញោមយើងគួរឆ្ងល់ដែរញោមអ្នកសុំសាលទាំងអស់គ្នាអ្នកធ្វើបុណ្យទាំងអស់គ្នាហេតុអីនៅក្នុងកុសលកម្មបត10និងអកុសលកម្មបត10រាប់ទៅមិនឃើញសូរានៅទីហ្នឹងបើយើងរាប់អកុសលហ្នឹងញាតិញោមកាយកម្មមាន3បាណាតនីកាមេវចីកម្មមាន4មុសាបេសនវេចាសម្ផបលាបភរុសវេចាអបិជាជាបតៈនិងមច្ឆាតធិចុះហេតុអីរាប់ទៅអត់ឃើញសូរានៅទីហ្នឹងឆ្ងល់ទេញាតិញោមឆ្ងល់ទេឆ្ងល់ទេហេតុអីបានក្នុងអកុសលកម្មបត10រាប់អត់ឃើញសូរានៅហ្នឹងចុះសូរាហ្នឹងក្នុងហ្នឹងដែរមិនមានបាណាអតនីកាមេមុសាបតសូរាតណាក្នុងអកុសលកម្មបត10ទៅឯណាញាតិញោមទៅឧដុង្គហ៎ទៅបាត់ដឹងហ៎ហើយទៅណាមកអំពីសូរាហ្នឹងមិនមាននៅក្នុងហ្នឹងសូរាហ្នឹងអ្នកបកើទាំង10ហ្នឹងបានណែញាតិញោមហ៎តើអ្នកបកើតហេតុជាទីតាំងនៃសេចក្តីប្រមាទគឺសូរាហ្នឹងមែនទេញាតិញោមហេតុជាទីតាំងនៃសេចក្តីប្រមាទគឺសូរាហ្នឹងឯងកាលណាមានហើយគឺអកុសលកម្មបត់ទាំង10ប្រកាសជាមានហើយព្រោះសេចក្តីប្រមាទកើតមានឡើងស្អីក៏មិនគិតដែរណាញោមណាញោមអើយសាកតៈឯងញោមឡើងហើយចាប់ផ្ដើមស្ដាប់ធម៌ព្រះអង្គជាយាមជាយាមរហូតបានសម្រេចជាព្រះអរហន្តមួយព្រះអង្គក្នុងលោកទៅឃើញទេញាតិញោមភិក្ខុទាំងឡាយពោលនិយាយមកអញ្ចឹងណោណោគ្រឿងសង្វឹងនឹងប្រកែកអញ្ចឹងមែនគ្រឿងសង្វឹងនេះធ្វើឲ្យមនុស្សមិនអាចឋិតថេរនៅក្នុងអារម្មណ៍ដែលខ្លួនឯងគ្រប់គ្រងបានទេសំបីតែសាកតៈក៏លោកមិនអាចគ្រប់គ្រងបានផងព្រះដ៏មានវិភាកជាអង្គម្ចាស់ព្រះអង្គបានស្ដាប់ភិក្ខុសង្ឃសន្ទនាគ្នាព្រះអង្គសួរមនាលភិក្ខុទាំងឡាយអ្នកទាំងឡាយកំពុងតែសន្ទនាគ្នារឿងអីហ្នឹងបើពិតព្រះអង្គលើកឡើងអំពីសុរាហ្នឹងណាព្រះអង្គព្រះដ៏មានវិភាកព្រះអង្គទ្រង់ត្រាស់ថាមនាលភិក្ខុទាំងឡាយសុរានេះមិនមែនធ្វើឲ្យសាកតៈលំបាកតែពេលនេះទេសំបីកាលអតីតក៏សាកតៈធ្លាប់លំបាកចឹងដែរតើបានព្រះអង្គលើកឡើងសម្ដែងពីអតីតញាតិញោមញោមអតីតកាលនឹងបានន័យថាកាលមុនកាលមុនដែលសាកតៈមកកើតនៅទីនេះកាលនោះក្នុងក្រុងពីរាណសីមានស្ដេចម្ដងឈ្មោះព្រហ្មទត្តហើយមានព្រាហ្មណ៍ម្នាក់ចេញចាស់អំពីគ្រួសារទៅបោះជាឥសីទៅបោះជាឥសីទៅតលហើយមានកូនសិស្សទៅបោះតាម500នាក់កូនសិស្សហ្នឹងណាញាតិញោម500នាក់ហ្នឹងចេញពីព្រៃហែមពៀនមកសុំគ្រូមកដើម្បីប្រចាំប្រសានឹងស្រុកភូមិគេមកដល់ព្រះបាទព្រហ្មទត្តបានឲ្យឧទ្យានមួយឈ្មោះតារីជាឧទ្យានបោះស្ដេច
ដើម្បីចាំព្រះវស្សាកាលនោះក្នុងនគរនឹងគេប្រើប្រាស់តែរឿងហ្នឹងឯងញាតិញោមគ្រឿងសង្វឹងហ្នឹងឯងឥសីតបុសមានដែលបានសង្វឹងអីញាតិញោមតោះមកដល់ក្នុងព្រះបរមរាជវាំងរាជឧទ្យានមនុស្សទាំងឡាយគេបូជាគ្រឿងសង្វឹងហ្នឹងឥសីសង្វឹងពេញដៃញាតិញោមតើឥសីសង្វឹងអស់ពេញឧទ្យានញាតិញោមមើលកាលពីមុនមានសង្វឹងអត់ស្រាប់តលពេលឥសីសង្វឹងរំក៏ចេះច្រៀងក៏ចេះអូមិនបាច់ញាតិញោម500នាក់រំទាំងអស់ច្រៀងទាំងអស់ហ្នឹងហើយអញ្ចឹងហើយទៅបានស្វាងសវរាវិញទៅគ្រូនេះគ្រូបានទូលមានអញ្ចឹងដោយកាលតែព្រះតមិរភិទូលមានសាកតៈអញ្ចឹងដែរទៅបានស្វាងទៅពោលឡើងថាលែងសែកគប់ហើយគ្រឿងស្រវឹងនាំឲ្យវិនិច្ឆ័យអន្តរាយដល់កុសលធម៌នឹងព្រះអង្គលោកសម្ដែងរឿងហ្នឹងហើយសាកតៈហ្នឹងក៏បានស្ដាប់ក្នុងន័យហ្នឹងទៅបានសម្ដែងធម៌ដោយប្រឹងប្រណិប័តធម៌មកនៅក្នុងគម្ពីរព្រះអង្គបានប្រជុំនឹងភិក្ខុសង្ឃទាំងឡាយហើយព្រះអង្គបានតែងតាំងភិក្ខុឈ្មោះសាកតៈនេះដោយមានពលនគាថាថាអេតតកាំងភិក្ខវេមគ្គមសាវកានាំងភិក្ខុនាំងតេជោធាតុកុសលានាំងយៈតិទាំងសាកតោមនាលភិក្ខុទាំងឡាយសាកតៈនេះគឺជាកំពូលលើភិក្ខុទាំងឡាយផ្នែកខាងមានតេជោធាតញោមចិត្តចប់ហើយណាញោមបាទកំពូលលើភិក្ខុទាំងឡាយផ្នែកខាងមានតេជោធាតពេលគ្រាមួយសាកតៈក៏ធ្លាប់ធ្វើជាពុទ្ធោបថាកៈរបស់ព្រះតមិរភិដែរសាកតៈនោះធ្លាប់ធ្វើឧបថាកៈព្រះអង្គមុនអនន្តព្រះអនន្តជាឧបថាកៈព្រះអង្គតែសាកតៈក៏ធ្លាប់ជាឧបថាកៈព្រះអង្គដែរព្រោះកាលពីមុនព្រះអនន្តបានសាងភ្នំសាកតៈនឹងឯងជាឧបថាកៈរបស់ព្រះតមិរភិថ្ងៃមួយញាតិញោមសម្ដេចធោឲ្យនៅលើភ្នំកិច្ចកោតមានអ្នកស្រុកទាំងឡាយចំនួន 80,000 នាក់ដឹកនាំដោយព្រះបាទពំវិសារីក 80,000 នាក់បើយើងគិតមនុស្សសម័យព្រះដូចច្រើនណាស់ញាតិញោមទៅម្ដង 80,000 នាក់ណាមិនមែនតិចទេមនុស្សញាតិញោមទៅភ្នំកិច្ចកោតកន្លែងដែលព្រះអង្គគង់ហ្នឹងទៅបានទៅដល់ជួបសាកតៈភិក្ខុបបិទ្ធលោកម្ចាស់ដល់ចម្រើនខ្ញុំព្រះករុណាទាំង 80,000 នាក់នេះប្រាថ្នាមកដើម្បីជួបព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់តែខ្ញុំព្រះអង្គធ្វើយ៉ាងម៉េចទៅព្រះអង្គទៅបានជួបព្រះតមានវិភាកជាអង្គម្ចាស់ទៅបានព្រះសាកតៈភិក្ខុលោកមានព្រះធរៈដីកាថាមនាលោកបាសអបាសិកាអ្នកទាំងឡាយសូមចាំនៅទីនេះបន្តិចចាំអាត្មាចូលទៅនិមន្តព្រះតមានវិភាកជាអង្គម្ចាស់ទៅនិមន្តព្រះនៅគាត់នឹងអត់មានដើរទៅនិមន្តទេញោមញោមអត់ដើរទេណាចាប់ផ្ដើមតែចាំអាត្មាមកផ្លិតញែកដីទុនណាញែកទៅភ្លុកបាត់ទៅតាហើយសាថ្មភ្នំកិច្ចកោតណាញាតញោមញែកថ្មទុនថ្មនោះភ្លុកបាត់ទៅទៅងើបមុខព្រះឯណោះណែវាស្រួលអញ្ចេះតាហើយអាត្មាតញែកមើលបងខ្ទេចនៅដីហ្នឹងឡើយបើសាកតៈហ្នឹងញែកចូលផ្លុកទៅផោះមុខព្រះតមានវិភាកជាអង្គម្ចាស់តោថាផន្តេភកវិបបិទ្ធព្រះតមានវិភាកជាអង្គម្ចាស់
អ្នកស្រុកទាំងឡាយ 80,000 អ្នកព្រះអង្គចង់ជួបព្រះអង្គតែបានព្រះដ៏មានឫទ្ធិត្រាស់ជាមួយសាកតៈធម្មនាសាកតៈចូលអ្នករៀបចំអាសនៈសម្រាប់តថាគតក្រោមម្លប់នៃព្រះវិហារផងចេញមកវិញញែកដីមកមកផុសនៅមុខអ្នក 80,000 អ្នកវិញអស់ចាអ្នក 80,000 អ្នកអស់ចាពីកទៅណោះមករស់ព្រះស្អីបើសាកតៈបកែម្លឹងម្លឹងអស់ឈប់រស់ព្រះទៅណែលែងរស់ព្រះណាញាតិញោមសាកតៈក្រាលអាសនៈសម្រាប់ព្រះអង្គហើយក្រាលអាសនៈហើយព្រះអង្គយាងមកគង់នៅលើអាសនៈដែលសាកតៈក្រាលមនុស្ស 80,000 អ្នកមានណាធ្វើប្រើពាក្យរយៈតៈជាមួយព្រះអត់ផងមករយៈតៈតែជាមួយសាកតៈញាតិញោមមើលសាកតៈលោកម្ចាស់អស់ចាលោកម្ចាស់យ៉ាងនេះយ៉ាងនេះព្រិចព្រះបាត់ថាសាកតៈក្រន់បើជាងព្រះញាតិញោមមើលតើបានរៀបរាប់បច្ចៈនៅនៃអញ្ចឹងពោលពាក្យរយៈតៈញាតិញោមស្គាល់ពាក្យរយៈតៈអត់លោកម្ចាស់សុខសบายទេសុខប្រកាយទេលោកម្ចាស់អូយលោកម្ចាស់ល្អណាស់អូលោកម្ចាស់ឆ្លាតណាស់ហើយ 80,000 អ្នកមិនដឹងណានិយាយអីខ្លះបើបើច្រើនអ្នកញាតិញោមមើលពូនចេះពូនចេះទៅព្រះដ៏មានពភៈជាអង្គម្ចាស់ព្រះអង្គដឹងត្រូវបើកឱកាសឲ្យសាកតៈសំដែងនៅរិទ្ធិបរិហារសាកតៈញាតិញោមមកដល់ចិត្តព្រះអង្គទ្រង់ត្រាស់តមនីសាកតៈចូលអ្នកសំដែងនៅរិទ្ធិបរិហារដើម្បីឲ្យអ្នកទាំងឡាយនឹងដឹងដោយឫទ្ធិរបស់អ្នកសាកតៈទទួលពីព្រះដ៏មានវិភាកបបិទ្ធព្រះអង្គខ្ញុំព្រះអង្គនឹងសំដែងឫទ្ធិនោះផុសទៅឯដល់អាកាសញាតិញោមឡើងនៅឯដល់អាកាសគង់នៅលើអាកាសដោយគង់នៅលើដុំថ្មអញ្ចឹងហើយសំដែងធរពេលហ្នឹងញាតិញោមពោលធរឡើងរៀបរាប់ធរឡើងសំដែងឫទ្ធិចុះមកក្រោមឡើងទៅលើចុះមកក្រោមឡើងទៅលើចេញនៅដៃចូលធាតហ្នឹងគឺភ្លើងហ្នឹងដោយជំនាញរបស់លោកនៅលើទីអាកាសធ្វើឲ្យមនុស្សទាំងឡាយ 80,000 នាក់មានតតិទៅតែមួយជ្រះថ្លែជាមួយនឹងសាកតៈញាតិញោមអោះពេលវេលាចុះមកវិញថ្វាយបង្គំព្រះដ៏មានវិភាកឲ្យពោលថាបបិទ្ធព្រះអង្គព្រះអង្គគឺជាគ្រូរបស់ខ្ញុំព្រះអង្គព្រះអង្គគឺជាបកគលឯកលើលោកព្រះអង្គជាសាស្តាចារ្យរបស់ខ្ញុំព្រះអង្គលើលោកនេះមិនមានសាស្តាចារ្យណាដូចជាព្រះដ៏មានវិភាកឡើយព្រះអង្គគឺជាអ្នកបង្ហាញផ្លូវដល់ខ្ញុំព្រះអង្គពោលពាក្យអញ្ចឹងបានប្រយោជន៍ដល់អ្នក 80,000 អ្នកស្ដាប់ហ៊ីឯងថាលោកម្ចាស់សាកតៈនឹងប្រកែឥឡូវលោកថាលោកកូនសិស្សរបស់សាមណៈគោដំអូបើកូនសិស្សម្លឹងគ្រូក៏មិនទៅអន់អីមែនទេញាតិញោមមែនមែននេះគឺព្រះអង្គឃើញនិស័យរបស់មនុស្សទាំងឡាយហ្នឹងកាលណាពោលមកអញ្ចឹងមនុស្សទាំងឡាយត្រូវតែមករកព្រះដ៏មានវិភាកហើយមករកព្រះអង្គបានឱកាសសម្ដែងធរតាំងសម្ដែងអនុបពីកថាទី1ទានកថាព្រះអង្គពោលពីទានទី2សីលកថាព្រះអង្គពោលពីសិលទី3សក្កៈកថាព្រះអង្គពោលពីឋានសួគ៌ទី4កាមទិនវៈកថាព្រះអង្គពោលអំពីទោសរបស់កាមទី5នេកមានិសង្សកថាព្រះអង្គពោលអំពីការចេញសាងប្រភ្នោះរៀបរាប់ពោលរឿងនឹងទៅអ្នក 80,000 អ្នកបានសម្រេចធរទៅញាតិញោមតាមនិស័យទៅរបស់អ្នក 80,000 អ្នកនោះទៅក្នុងប្រវត្តិនៃនឹងបច្ចៈថាសាកតៈកានោះក៏ជាពុទ្ធោបថាករបស់ព្រះដ៏មានវិភាកផងដែរតែมันបានជាប់លាប់បានយូរដោយព្រះអនន្តញាតិញោម
ព្រោះការបតារបស់លោកមានតែមួយគ្រាប៉ុណ្ណោះដោយសារអតីតជាតិឃើញពុទ្ធោបថាកញ្ញេកដីអញ្ចឹងដែរបានប្រាថ្នាធ្វើបុណ្យចង់បានសម្រេចធម៌អញ្ចឹងដែរក្រោយមកទៀតក្នុងគម្ពីរខុទ្ទកនិកាយអបទានញាតិញោមអើយញោមមើលមកអាត្មានេះញោមណាតើក្រោយមកទៀតក្នុងគម្ពីរខុទ្ទកនិកាយអបទានព្រះសាកតៈនឹងបានពោលអំពីប្រវត្តិរបស់លោកខ្លួនឯងដែលលោកបានសម្ដែងធម៌ហើយពោលថាសុខណាស់សុខអ្វីម្លេះសេចក្តីសុខដតៃស្មើដោយពេលនេះមិនមានទេលោករៀបរាប់ពោលអំពីប្រវត្តិរបស់លោកកាលអំពីអតីតជាតិឥឡូវញាតិញោមស្ដាប់អតីតកាលពីមុនមករបស់លោកតើលោកធ្វើបុណ្យអីបានសម្ដែងព្រះអរហន្តណាញាតិញោមអតីតកាលរបស់លោករាប់ថយក្រោយចំនួន100000កັບក្នុងសាសនាពុទ្ធពនាមបតមុត្តរៈកាលនោះព្រះសាកតៈបានកើតជាព្រាហ្មណ៍រូបចូលចិត្តណាស់ស្ដាប់ធម៌របស់ព្រះដមានុភិកបតមុត្តរៈឬតែធម៌គឺសម្រុកទៅស្ដាប់ធម៌តួអង្គរបស់សាកតៈនឹងចូលចិត្តណាស់កាលពុទ្ធពនាមបតមុត្តរៈស្ដាប់ហើយស្ដាប់ទៀតស្ដាប់ហើយស្ដាប់ទៀតអត់ចិនណាយទេនៅការស្ដាប់ធម៌ញាតិញោមញោមអត់ធុញទេស្ដាប់ធម៌ញាតិញោមមើលរហូតទៅដល់ពេលដែលព្រះដមានុភិកនិមន្តសម្ដែងធម៌ព្រោះសន្តុនល្អប្រសើរជ្រះថ្លាជ្រះថ្លារហូតដល់តែនិមន្តព្រះដមានុភិកទទួលនៅភខានៅនឹងផ្ទះរបស់ខ្លួនជាមួយនឹងភិក្ខុសង្ឃទាំងឡាយ7ថ្ងៃដោយព្រះរហន្តមុនចឹងដែរហើយបានតាំងសេចក្តីប្រាថ្នាការដែលលោកបានស្ដាប់ធម៌ហ្នឹងព្រះអង្គបានតែងតាំងភិក្ខុទាំងឡាយឯតាតកៈកម្ពុលើភិក្ខុទាំងឡាយផ្នែកខាងមានដៃជោធាតអញ្ចឹងលោកចង់បានតំណែងហ្នឹងសូមប្រាថ្នាបបិទ្ធព្រះអង្គធ្វើបុណ្យដតៃស្អីក៏មិនចង់បានដែរអ្វីក៏ខ្ញុំព្រះអង្គអត់ចង់បានដែរខ្ញុំព្រះអង្គចង់បានតែងតាំងភិក្ខុមួយព្រះអង្គកម្ពុលើភិក្ខុទាំងឡាយផ្នែកខាងមានដៃជោធាតព្រះអង្គចឹងខ្ញុំព្រះអង្គស្រឡាញ់តំណែងនឹងណាធ្វើបុណ្យនេះសូមប្រាថ្នាយកតំណែងអេតតកៈនឹងដែរព្រះអង្គព្រះដមានវិភាកបតមុត្តរៈព្រះអង្គប្រមាលមើលនាកាលអនាគតចឹងព្រះអង្គប្រមាលមើលរហូតនៅមួយសែនកັບក្នុងភតកັບយើងនេះមកដល់មកប្រមាលមើលតអ្នកនឹងបានសម្រេចក្នុងសាសនាពុទ្ធពនាមសមណគោដមអ្នកនឹងបានចូលទៅបួសនៅក្នុងសំណាក់នៃព្រះសមណគោតមហើយបានសម្ដេចព្រះរហន្តតែងតាំងដោយព្រះសមណគោតមដោយពោលឡើងថាគឺកំពូលលើភិក្ខុទាំងឡាយផ្នែកខាងមានដេចោធាតនឹងឯងសេចក្តីវត្រារបស់អ្នកនឹងបានសម្ដេចឮតែអញ្ចឹងញាតិញោមខំប្រឹងធ្វើបុណ្យរហូតតាំងពីនឹងមកអស់ពីមួយជាតិចូលមួយជាតិអស់ពីមនុស្សទៅទេវតាអស់ទេវតាចុះមកមនុស្សចុះពីមនុស្សឡើងទេវតាអត់ចុះប្រែទេអត់ចុះនរោទេអត់ចោះអបាយភូមិទេតែយើងនេះអបាយភូមិតាបែបទៅញឹកណាស់យើងនេះញាតិញោមជឿទេជឿតែបែបទៅញឹកទេបាទមុខយើងនេះមុខអាត្មានេះតាបែបទៅម៉ៅដូចគ្នាទេមិនដឹងតែអក្សាវៈព្រះមហាសាវៈទាំងអស់នោះមិនទៅអបាយភូមិទេយើងគិតមើលមួយសែនកាប់តើមកកាប់នេះច្រើនណាស់លោកសុខចិត្តបំពេញមួយជាតិទៅមួយជាតិមួយជាតិទៅមួយជាតិមិនមែនបានស្អីទេមួយសែនកັບច្រើនណាស់តែបំពេញបុណ្យហ្នឹងរហូតដល់បានជាតិចុងក្រោយហ្នឹងបានសម្ដេចដោយការវត្តនារបស់លោកមែន
បានសម្ដេចជាព្រះអរហន្តកំពូលលើវិខោទាំងឡាយផ្នែកខាងមានដៃចោធាតណាញាតិញោមណានឹងលោកពលនឹងឯងរហូតដល់ចប់នៃការពលរបស់លោកទៅរៀបរាប់នៅក្នុងកតកនិកាយអបទាននឹងទៅគឺរៀបរាប់អំពីអតីតប្រវត្តិរបស់លោកដែលបានសន្សំបារមីលោកមានគុណតម្លៃស្នាដៃច្រើនក្នុងសាសនាជួយសំដែងធម៌នៅធម៌របស់ព្រះតមានុភិកប្រោះមនុស្សសត្វទាំងឡាយជួយតម្រង់ទិសជួយផ្សព្វផ្សាយព្រះធម៌របស់ព្រះតមានុភិកជាច្រើនទៀតគុណសម្បត្តិរបស់លោករហូតដល់កាលដល់វេលាក្នុងកម្ពីអត់បានបញ្ជាក់ឃើញថាទៅបរិណិព្វានទីណាកន្លែងណាទេដាក់ថាដល់កាលវេលាក៏នឹងបរិណិព្វានទៅចឹងការបរិណិព្វានរបស់លោកមកដល់ពេលនេះលោកលែងត្រឡប់មកកើតទៀតហើយចូលព្រះបរមនិព្វានបាត់ហើយណាញោមណាសូមអនុមោទនីនឹងប៉ុណ្ណឹងចប់ការសំដែងធរដល់ម៉ោងល្មមចប់ណាញោមណាបើមានចំណុចលើសលួសខ្វះខាតដោយប្រការណាមួយសូមប្រគំចាស់ពុទ្ធបរិស័ទញាតិញោមទាំងអស់មេត្តាអធិស្ឋានអភ័យទោសដោយសេចក្តីអនុគ្រោះចំពោះខ្ញុំកណាអាត្មាភាពអ្នកសំដែងពធផងមុននឹងចប់ធរទេសនាខ្ញុំប្រការណាអាត្មាភាពសូមប្រមូលបុណ្យកុសលលើកប្រគេនប្រគំចាស់ជូនញាតិញោមទាំងអស់គ្នាសូមបានដើរប្រព្រឹត្តតាមនៅសេចក្តីល្អរបស់ព្រះមហាសាវកលំអោនចិត្តប្រព្រឹត្តនៅបារមីដើម្បីរួចចាក់ទុកដល់នៅព្រះនិព្វានគ្រប់ព្រះអង្គគ្រប់គ្នាសូមអនុមោទនីអនុមោទនីបុណ្យអនុមោទនីមគ្គផលអនុមោទនី